ខ្ញុំគិតថាខ្ញុំអត់អាចនឹងឡើងមកទីនេះបាននៅថ្ងៃនេះប៉ុន្តែអរគុណព្រះអង្គកម្លាំងល្មមអាចនឹងមកបានហ្នឹងហើយ Je pensais que je ne pouvais pas me tenir ici devant vous, mais Dieu m'a fortifié. បាទយកមិញខ្ញុំរៀនឲ្យយល់ពីអ្នកដែលដើរទុំជាង Donc hier soir, j'ai pu expérimenter ce qui marche en tenant sur les murs. វិញដែលចេះសវាជួយគេរកឯងដើម្បីជួយលើកជួយកាន់ជួយអី Qui cherche de l'aide pour pouvoir avancer, pour បាទ pouvoir tenir, ទ្រាំមកទៅដល់ប្រគុណ pour pouvoir tenir et arriver jusqu'à la cabine. បាទទាំងលើទាំងក្រោមមក Donc, ça a été sorti de mon corps, par la bouche et pas le bas. អរគុណព្រះអង្គហើយយើងឃើញពីក្នុងពិភពលោកសពថ្ងៃដែលយើងរស់នៅនេះមានការផ្លែកជាច្រើនណាស់ Nous voyons que dans le monde où nous vivons actuellement, il y a tant des choses bizarres. បន្ទាប់ពីកូវីដ Après le Covid, អត់ទាន់ចប់ទៀតនៅវ៉ារយ៉ងនៅស្អី il ណៃ y ណៃ a ទៀតបាទ des variants ពីមួយទៅមួយ d'une chose à l'autre. ឥឡូវមានកម្ដៅថ្ងៃ Et maintenant, c'est la chaleur. បាទកម្ដៅថ្ងៃវាគ្របមកកន្លែង Donc, qui est selon les endroits du monde. អ្នកណាចង់បានកម្ដៅបើយើងតិចចង់បានកម្ដៅទៅកាណាដា Si vous êtes frileux, alors allez au Canada. បាទសាញ់កង់មក49.6ជាប់កន្លែងខ្លះដល់50ដឺក្រេ 49,6 et qui frôle 50 degrés même certaines zones. បាទចូលមានអ្វីទៀតដែលកើតឡើងនៅខាងមុខ Mais qu'est-ce qui peut être encore à l'avenir? ឥឡូវយើងមានសំណួរហ្នឹងពីមុនកូវីដយើងមិនសូវចេះសួរអញ្ចឹងទេប៉ុន្តែឥឡូវនេះយើងចេះសួរទាំងអស់គ្នាចេះសួរមនុស្សទាំងអស់ចេះសួរហេតុអីកើតមានស្អីនៅខាងមុខដែលយើងអត់ដឹង Donc avant le Covid, on se questionne moins, on a moins de questions à poser, mais depuis, on a des questions qui viennent. Mais qu'est-ce qui va se passer après Covid? បាទអរគុណព្រះអង្គដែលយើងមានគ្រឹះរបស់ផងយើងយ៉ាងរឹងមាំដែលមិនចេះប្រែប្រួល Donc merci Seigneur car nous avons le fondement inébranlable. បាទដែលព្រះអង្គជាផ្លូវជាសេចក្តីពិតដែលជាជីវិតដល់យើង Dieu qui est le chemin, la vérité et la vie pour nous. បាទតើយើងយកអ្វីមកសង់ពីលើគ្រឹះរបស់ផងយើងនេះ Quels matériaux allons-nous construire sur cette fondation? បាទហើយខ្ញុំសូមយើងអានព្រះបន្ទូលព្រះអង្គជាមួយគ្នានៅកូរិនថូសជំពូក1ខ3 10ដល់15 Donc j'aimerais qu'on lise ensemble dans 1 Corinthiens 3, 10 à 15. សូមព្រះជាម្ចាស់សូមព្រះវិញ្ញាណព្រះអង្គនាំចិត្តគំនិតយើងប៉ះពាល់យើងហើយ Que Dieu nous touche, que son esprit nous touche et nous dirige. ហើយយើងចុះចូលនឹងព្រះវិញ្ញាណព្រះអង្គដែលដឹកនាំយើងឲ្យយើងប៉ះពាល់ក្នុងចិត្ត Et que nous nous soumettons à son esprit qui nous touche. អរគុណព្រះអង្គ Merci Seigneur. ខ្ញុំអានពីខ10ដល់ខ15ណាកូរិនថូសទី1ជំពូក3ខ10ដល់ខ15 Donc 1 Corinthiens 3, 10 à 15. ខ្ញុំបានដាំជើងជញ្ជាំងដូចជាមេជាងផ្ទះដ៏ចំណានតាមប្រគុណដែលព្រះបានប្រទានមកខ្ញុំមានម្នាក់ទៀតជាអ្នកសង់ពីលើប៉ុន្តែត្រូវឲ្យមនុស្សប្រយ័ត្នរៀងខ្លួនអំពីបែបណាដែលសង់ពីលើជើងនោះត្បិតគ្មានអ្នកណាអាចនឹងដាំជើងជញ្ជាំងណាផ្សេងទៀតក្រៅពីជើងដែលបានដាំរួចហើយនោះបានទេគឺជាព្រះយេស៊ូវគ្រីស្ទបើអ្នកណាយកមាសប្រាក់ត្បូងឈើស្បូវឬស្លឹកដើម្បីនឹងធ្វើពីលើជើងជញ្ជាំងនេះនោះការដែលអ្នករាល់គ្នាធ្វើនឹងលេចមកឲ្យឃើញបិទថ្ងៃនោះណាលើ jour du jugement ណាថ្ងៃដែលវិនិច្ឆ័យទោសនឹងបង្ហាញពីការនោះយ៉ាងច្បាស់លាស់ព្រ
ព្រោះការនោះនឹងសម្ដែងចេញមកដោយសារភ្លើងហើយភ្លើងនឹងសាកមើលការដែលនីមួយធ្វើឲ្យដឹងជាយ៉ាងណាបើការដែលអ្នកណាសង់ឡើងបានជាប់នៅអ្នកនោះនឹងបានរង្វាន់បើការដែលអ្នកណាធ្វើត្រូវឆេះអ្នកនោះនឹងត្រូវខូចនឹងត្រូវខាតវិញតែខ្លួនអ្នកនោះនឹងបានរួចបែបដូចជាដើរកាត់ភ្លើង Selon la grâce de Dieu qui m'a été donnée, j'ai posé le fondement comme un sage architecte et un autre bâtit dessus. Mais que chacun prenne garde à la manière dont il bâtit dessus, car personne ne peut poser un autre fondement que celui qui a été posé, savoir Jésus-Christ. Or, si quelqu'un bâtit sur ce fondement avec de l'or, de l'argent, des pierres précieuses, du bois, du foin, du chaume, l'œuvre de chacun sera manifestée, car le jour la fera connaître, parce qu'elle se révélera dans le feu, et le feu éprouvera ce qu'est l'œuvre de chacun. Si l'œuvre bâtie par quelqu'un, c'est le fondement, subsiste, il recevra une récompense. Si l'œuvre de quelqu'un est consumée, il perdra sa récompense. Pour lui, il perdra sa récompense. Pour lui, il sera sauvé, mais comme au travers du feu. អរគុណព្រះអង្គបាទ Merci Seigneur. គ្រឹះរបស់គ្រីស្ទានមានតែមួយគត់ Donc le fondement d'un chrétien, il n'y a qu'un seul, បាទគឺព្រះយេស៊ូវគ្រីស្ទ c'est Jésus-Christ. បាទតើជីវិតបងប្អូនបានតាំងនៅលើអ្វីលើអ្វីសប្តាហ៍ថ្ងៃនេះ Sur quoi est bâtie ta vie? លើវិទ្យាសាស្ត្រ Est-ce que c'est la science? លើនិកាយផ្សេងឬក៏លើអ្វីមួយ C'est les dominations ou c'est autre chose? យើងត្រូវការជីវិតយើងត្រូវការទាំងអស់ហ្នឹង Dans notre vie, nous avons besoin de tout cela. យើងត្រូវការអ្នក scientific ដែរ Nous avons besoin des scientifiques. អ្នកវិទ្យាសាស្ត្របាទយើងត្រូវការថ្នាំអ្នកបងប្អូនជាច្រើនលេបថ្នាំដែរបាទ Nous avons besoin des médicaments. Certains d'entre nous en prennent. បាទខ្ញុំយកមិញទុកនឹងជាងទៅបើកទូយកថ្នាំដូលីប្រានដែរ Donc moi aussi, hier soir, j'ai dû me tâtonner avec les murs et aller chercher mes médicaments. យើងត្រូវការគ្នាទៅវិញទៅមក Nous avons besoin les uns des autres. អរគុណព្រះអង្គពីព្រមទូព្រះអង្គដែលយើងបានស្ដាប់ពីមុនមកណាបាទតាមសភាណាយើងត្រូវការគ្នាទៅវិញទៅមកយើងត្រូវការទាំងក្មេងទាំងចាស់ទាំងអីត្រូវការរួបរวมគ្នា Donc merci pour la parole de Dieu donnée par Sepana la dernière fois. Et nous avons besoin les uns des autres. ក្នុងគ្រួសារយើងត្រូវការគ្នាទៅវិញទៅមកយើងត្រូវការប្តីយើងត្រូវការប្រពន្ធយើងត្រូវការកូន Dans la famille, nous avons besoin des uns des autres. Nous avons besoin de notre mari, de notre femme, de nos enfants. ខ្ញុំនឹកចាំពីនៅមីលូណាដែលគ្រាន់តែយើងអង្គុយមកប្រជុំយើងគ្រាន់តែមានកូនចៅឬក៏ប្រពន្ធឬក៏ប្តីមកជាមួយអូយើងដូចមានបានទទួលស្អីមួយដែលប៉ះពាល់ក្នុងចិត្តយើងឲ្យយើងមានកម្លាំងឲ្យយើងមានអំណរឡា Je me souvenais du temps lorsque nous étions à Mulhouse ou lorsque nous sommes allés au culte ensemble avec nos enfants et toute la famille. C'est comme si nous avons quelque chose de merveilleux. Nous avons cette joie-là qui nous transporte. ពេលខ្លះបងប្អូនធ្លាប់មកជាមួយគ្នារហូតអត់ទៅដឹងទេ Donc, vous qui venez toujours tous ensemble en famille, vous ne vous rendez pas compte de cela. ប៉ុន្តែបងប្អូនមកតែម្នាក់ឯងដល់ថ្ងៃមួយគេមកជាមួយវូដូចជាស្អីមួយដូចប៉ះពាល់យើងក្នុងចិត្តនឹងខ្លាំងមែនទេ Mais si vous venez seul, alors peut-être pas trop, mais si un jour vous êtes venus accompagner et ensemble, alors là vous ressentez une autre joie. យើងត្រូវការទាំងអស់នឹងមែនប៉ុន្តែគ្រឹះរបស់យើងមានតែមួយគឺព្រះយេស៊ូវ
Certes, nous avons besoin de tout cela, mais notre fondement est en Christ. បាទហើយតើយើងយកអ្វីមកសង់ពីលើគ្រឹះរបស់ផងយើង Mais avec quel matériau bâtissons-nous sur ce fondement? មាសប្រាក់ត្បូងឈើស្បូវឬក៏ចំបើងឬក៏ស្លឹក Est-ce de l'or, de l'argent, du chaume, du foin? នៅក្នុងនេះក្នុងព្រះបន្ទូលដែលយើងបានអានជាមួយគ្នានេះយើងឃើញថានៅថ្ងៃដែលព្រះអង្គយាងមកវិនិច្ឆ័យទោសនៅជំនុំជម្រះណា le jour du jugement យើងនឹងឃើញការនោះឃើញពីការដែលទាំងអស់គ្នាបានសង់ពីលើគ្រឹះនោះ Et dans le passage que nous avons lu, donc ce sera le jour du Seigneur où ses œuvres seront manifestées. តែប៉ុន្តែយើងត្រូវចាំដល់ថ្ងៃនោះទើបយើងដឹងឬមកក៏យើងគួរដឹងមុន Mais est-ce que nous devons attendre jusqu'à ce jour-là pour le savoir ou nous pouvons le savoir d'avance? វិញព្រះបន្ទូលព្រះអង្គនៅក្នុងនេះប្រាប់ឲ្យយើងប្រយ័ត្នណា La parole de Dieu nous met en garde ici. បាទថានៅក្នុងខ30ក្នុងខ10ណាបាទក្នុងខ10ប្រាប់ថាប៉ុន្តែក្នុងចុងខ10ថាប៉ុន្តែម្នាក់រៀងខ្លួនណាម្នាក់រៀងខ្លួនត្រូវប្រយ័ត្នអំពីរបៀបដែលខ្លួនសង់ពីលើ Donc c'est dans la fin du verset 10 que chacun prenne garde à la manière dont il bâtit dessus. ពីព្រោះនៅក្នុងព្រះបន្ទូលព្រះអង្គមានប្រាប់យើងឲ្យយើងដឹងមុនបានជាឲ្យយើងប្រយ័ត្ននៅពីការនេះណាដើម្បីកុំឲ្យដល់ថ្ងៃនោះបានយើងដឹងណាវាហួសពេលថ្ងៃនោះ Car la parole de Dieu nous met en garde pour que nous sachions d'avance, afin que ce jour-là, ce ne sera pas trop tard pour nous. បាទយើងនឹងមើលជាមួយគ្នាក្នុងព្រះបន្ទូលព្រះអង្គបាទសូមព្រះវិញ្ញាណព្រះអង្គជួយយើងបានយល់ហើយដឹកនាំចិត្តគំនិតយើងបាទពីក្នុងនេះទោះបីតាមដែលព្រះអង្គសប្តិចុះណាខ្ញុំនឹងបង្ហាញខំពីខ្លះដែលយើងចូលមកអានជាមួយគ្នា Je vais vous montrer quelques autres versets et que le Saint-Esprit nous éclaire. ហើយដើម្បីយើងដឹងថាកន្លែងនេះមិនមាសមិនពេជ្រទេគឺស្បូវគឺឈើតែម្ដងឬក៏ស្បូវឬក៏ស្លឹកតែម្ដងណាបាទ Afin que nous sachions, voilà, ce n'est pas ni or, ni argent, ni chaume. ឥឡូវយើងបើកនៅក្នុងគម្ពីរម៉ាថាយជំពូក Donc ouvrons ensemble Matthieu 6. ព្រះយេស៊ូវព្រះអង្គមានបន្ទូលខ្ញុំជឿថាយើងគ្រាន់តែអានយើងយល់ពីការនេះ Donc en lisant simplement, je pense qu'on va le comprendre. ចូលប្រយ័ត្នកុំឲ្យអ្នករាល់គ្នាជំពូក6ខ1ខ្ញុំអានខ1ដល់ខ4ចូលប្រយ័ត្នកុំឲ្យអ្នករាល់គ្នាធ្វើទាននៅមុខមនុស្សឲ្យតែគេឃើញឡើយបើធ្វើដូច្នោះនោះអ្នករាល់គ្នាគ្មានរង្វាន់នៅនឹងប្រវោបិតានៃអ្នកដែលទ្រង់គង់នៅស្ថានសួគ៌ទេប៉ុន្តែកាលណាអ្នកធ្វើទាននោះកុំឲ្យផ្លុំត្រែនៅមុខអ្នកដូចពួកមានពុតដែលប្រព្រឹត្តនៅក្នុងសាលាប្រជុំហើយតាមផ្លូវដើម្បីឲ្យមនុស្សលោកសរសើរខ្លួននោះឡើយខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាគេបានរង្វាន់គេហើយប៉ុន្តែកាលណាអ្នកធ្វើទាននោះកុំឲ្យដៃឆ្វេងដឹងការដែលដៃស្ដាំធ្វើឡើយដើម្បីឲ្យអំណោយទានរបស់អ្នកនៅស្ងាត់កំបាំងនោះព្រះវរបិតានៃអ្នកដែលទ្រង់ទតឃើញក្នុងទីងងឹតទ្រង់នឹងប្រទានរង្វាន់ដល់អ្នកនៅទីប្រតិយច្បាស់ Gardez-vous de pratiquer votre justice devant les hommes pour en être vu. Autrement, vous n'aurez point de récompense auprès de votre Père qui est dans les cieux. Lors donc que tu fais l'aumône, ne sonne pas de la trompette devant toi, comme font les hypocrites dans les synagogues et dans les rues, afin d'être glorifiés par les hommes. Je vous le dis en vérité, ils reçoivent leur récompense. Mais quand tu fais l'aumône, que ta main gauche ne sache pas ce que fait ta droite, afin que ton aumône se fasse en secret, et ton Père qui voit dans le secret te le rendra. Donc merci Seigneur, quand la main gauche donne de l'aumône, que la droite ne sache pas. គេបានរង្វាន់អ្នកដែលធ្វើដូច្នោះគេបានរង្វាន់នៅលើផែនដីនេះប៉ុន្តែនៅចំពោះព្រះ
អត់បានរង្វាន់បងថាអត់នៅចំពោះព្រះនោះអត់មានរង្វាន់ទេណាបាទ Donc ceux qui font de la sorte, ils reçoivent la récompense sur cette terre, mais Dieu a dit ils n'auront pas de récompense dans les cieux. ឆេះអស់ Donc ce sera consumé. តើអ្វីៗដែលយើងធ្វើហើយនៅក្នុងនេះខាងក្រោមយើងឃើញនិយាយពីសេចក្តីអធិដ្ឋានដូចគ្នាបាទ Et nous voyons plus bas dans le passage, pareil pour la prière. អ្នកដែលស្វែងរកការសរសើរពីមនុស្ស Ceux qui attendent l'admiration des hommes, ព្រះអង្គមានបន្ទូលថាឆេះអស់ណាអត់មានរង្វាន់ទេនៅឋានសួគ៌ donc il n'y aura pas de récompense, ce sera tout consumé. បាទមែនរហូតដល់អធិដ្ឋានតង Même si jusqu'à qu'on prie et qu'on jeûne, បាទព្រះអង្គប្រាប់ពីរបៀបអធិដ្ឋានតមយ៉ាងម៉េចគឺឲ្យដោយចូលទៅដើម្បីកុំឲ្យមនុស្សលោកឃើញអ្នកតមឡើយណាគឺឲ្យព្រះពុទ្ធបញ្ញានេះអ្នកដែលគង់នៅទីលាក់កំបាំងបានឃើញវិញណា donc Dieu nous dit même la façon dont on doit jeûner, qu'on entre dans notre lieu secret afin que le Père seul nous voit et non les hommes. បាទហ្នឹងហើយសាវកប៉ុលបាននិយាយថាយើងនៅក្នុងទេសាឡូនីកណាជំពូកទេសាឡូនីកទី1ជំពូក2ខ6ខ្ញុំសូមអានទេសាឡូនីកទី1ជំពូក2ខ6បាទ Donc 1 Thessaloniciens 2:6. យើងពុំបានស្វែងរកកិត្តិយសដែលមកពីមនុស្សទេទោះបីពីសំណាក់បងប្អូនឬពីសំណាក់អ្នកឯទៀតក្តី Donc nous n'avons point cherché la gloire qui vient des hommes, ni de vous, ni des autres. បាទហើយនៅក្នុងយូហានជំពូក5ខ44ព្រះយេស៊ូវមានបន្ទូលថាធ្វើដូចម្ដេចឲ្យអ្នករាល់គ្នាជឿបានបើអ្នករាល់គ្នាទទួលកិត្តិស័ព្ទតែពីគ្នាទៅវិញទៅមកតែមិនស្វែងរកកិត្តិស័ព្ទដែលមកពីព្រះអង្គជាព្រះនៃជាព្រះតែមួយអង្គដូច្នេះ Et dans Jean 5:44, comment pouvez-vous croire, vous qui tirez votre gloire les uns des autres et qui ne cherchez point la gloire qui vient de Dieu seul? តើបានផលអ្វីពីការដែលយើងធ្វើនៅលើផែនដីនេះបើសិនជាយើងស្វែងរកតែកិត្តិយសកិត្តិស័ព្ទសម្រាប់ខ្លួនយើងនៅលើផែនដីនេះ Donc quel intérêt avons-nous si nous cherchons la gloire dans ce monde? បាទគ្រាន់តែជាចម្បាំងដែលឆេះអស់ទៅ Ce n'est que de la paille qui va être consumée. បាទអ្នកដែលឆ្លាតជាងគេនៅបាទមានប្រាជ្ញាច្រើនជាងគេនៅលើផែនដីនេះគឺសាឡូមោនណា Le plus sage de tous les hommes sur cette terre, c'est Salomon. គាត់ក៏បានសរសេរគម្ពីរសាស្តា Il a écrit l'Ecclésiaste. គ្រប់ទាំងអស់សុទ្ធតែអត្ថប្រយោជន៍ទៅទេ Tout est vanité et poursuite du vent. បាទទោះទាំងអ្នកប្រាជ្ញចេះយ៉ាងម៉េចក៏ដោយ Même គាត់ les ប្រ plus យោជន៍ sages, ទៅ c'est que la vanité. ហើយអ្នកមានយ៉ាងម៉េចក៏ដោយឬក៏អ្នកក្រមិនក៏ដោយក៏ស្រាប់គាត់អត្ថប្រយោជន៍ Même les plus riches ou même les plus pauvres, c'est que de la vanité. ប្រមូលបានបណ្ណាក៏ដោយនៅលើផែនដីនេះបងប្អូនអាននៅគម្ពីរសាសនាប្រមូលបានទាំងអស់ប្រមូលបានច្រើនមែនទែនអត្ថប្រយោជន៍គាត់ថាអត្ថប្រយោជន៍ Donc même si on amasse de la récolte, beaucoup de récolte, c'est que de la vanité et poursuite du vent. មិនដឹងថាអ្នកក្រោយជំនាន់គាត់ទៅនឹងយកទៅធ្វើស្អីផងគាត់ Et ថា on ne វា sait même pas la génération après, qu'est-ce qu'ils vont faire de ces biens amassés. ប៉ុន្តែពេលណាដែលយើងសង់ពីលើគ្រឹះដោយមាសដោយពេជ្រដោយប្រាក់នៅរហូតដល់នៅឋានសួគ៌ព្រះអង្គថាយើងនឹងបានរង្វាន់ Mais lorsque nous baptisons Ah, sur le fondement avec de l'or, avec de l'argent, là, cela tiendra même dans le royaume des cieux. បាទអរគុណព្រះអង្គឥឡូវយើងនឹងមើលមួយទៀតយើងនឹងមើលនៅក្នុងគម្ពីរលូកាហើយ Donc nous poursuivons notre lecture បាទ dans ជំ Luc ពូក 11. ដែលប្រាប់យើងពីការដែលព្រះអង្គថាជាឥតក្នុងព្រះបន្ទូលប្រាប់យើងថា
មិនមានតម្លៃនៅឋានសួគ៌ណាដែលយើងខំស្វែងរកកាន់ខ្លាំងពេកលូកាចំពុក11យើងអាននៅក្នុងខ37 37, 44. បាទខ37ដល់ខ44ណាលូកាចំពុក11ខ37ដល់44កាលព្រះអង្គកំពុងតែមានព្រះបន្ទូលមានម្នាក់ក្នុងពួកផារីស៊ីទូលសូមព្រះអង្គយាងទៅសោយអាហារជាមួយគាត់ព្រះអង្គក៏យាងចូលទៅគង់នៅតុអ្នកផារីស៊ីនោះបានឃើញក៏ងឿងឆ្ងល់ដែលព្រះអង្គមិនបានលាងប្រខុសមុននឹងសោយខ39ប៉ុន្តែព្រះអម្ចាស់មានព្រះបន្ទូលទៅគាត់ថាអ្នករាល់គ្នាជាពួកផារីស៊ីអ្នករាល់គ្នាលាងចានលាងថាសតែខាងក្រៅទេតែចំណែកខាងក្នុងអ្នករាល់គ្នាមានពេញដោយចិត្តលោភនិងគំនិតអាក្រក់អោមនុស្សល្ងិចល្ងើអើយព្រះដែលបង្កើតខាងក្រៅតើមិនបានបង្កើតខាងក្នុងដែរទេឬត្រូវឲ្យទានពីរបស់ដែលនៅខាងក្នុងវិញនោះគ្រប់ទាំងអស់នឹងស្អាតសម្រាប់អ្នករាល់គ្នាប៉ុន្តែវេទនាដល់អ្នករាល់គ្នាពួកផារីស៊ីអើយអ្នករាល់គ្នាតែងថ្វាយ1/10ទាំងជាងកាមជីលីងលាក់និងបន្លែគ្រប់មុខតែលះចោលសេចក្តីយុត្តិធម៌និងសេចក្តីស្រឡាញ់របស់ព្រះទៅវិញការទាំងនេះដែលអ្នករាល់គ្នាគួរតែបានប្រព្រឹត្តឥតចោលការអ្វីផ្សេងទៀតឡើយវេទនាដល់អ្នករាល់គ្នាពួកផារីស៊ីអើយត្បិតអ្នករាល់គ្នាចូលចិត្តកន្លែងមុខគេក្នុងសាលាប្រជុំហើយឲ្យគេគំនាប់ខ្លួននៅតាមទីផ្សារវេទនាដល់អ្នករាល់គ្នាពួកអាចារ្យនិងពួកផារីស៊ីជាអ្នកមានពុតអើយត្បិតអ្នករាល់គ្នាដូចជាភ្នោខ្មោចដែលមើលមិនឃើញហើយមនុស្សដើរជន់ដោយមិនដឹងខ្លួន Pendant que Jésus parlait, un pharisien le pria de dîner chez lui. Il entra, se mit à table. Le pharisien vit avec étonnement qu'il ne s'était pas lavé avant le repas. Mais le Seigneur lui dit, vous, pharisiens, vous nettoyez le dehors de la coupe et du plat, et à l'intérieur vous êtes pleins de rapines et de méchanceté. Insensé, celui qui a fait le dehors n'a-t-il pas fait aussi le dedans? Donnez plutôt en aumône ce que vous avez, et voici, toutes choses seront pires pour vous. Mais malheur à vous, pharisiens, parce que vous payez la dîme de la menthe, de la rue et de toutes les herbes, et que vous négligez la justice et l'amour de Dieu. C'est là ce qu'il fallait pratiquer sans omettre les autres choses. Malheur à vous, pharisiens, parce que vous aimez les premiers sièges dans les synagogues et les salutations dans les places publiques. Malheur à vous, parce que vous êtes comme les sépulcres qui ne paraissent pas et sur lesquels on marche sans le savoir. Donc, du dehors. Donc, quand on prend trop en compte l'extérieur, l'apparence, donc on oublie ce qui est à l'intérieur. Mais Dieu veut que nous regardions premièrement à l'intérieur. Donc vous faites attention de quelle place est le piano, comment placer les sièges. Donc tellement que vous êtes focalisé là que vous oubliez ce qui est à l'intérieur. Donc les pharisiens se cantonnent tellement dans la dîme jusqu'à même donner la dîme de la menthe et des autres choses tellement qu'ils perdent en vue la grâce de Dieu.
រហូតដល់ព្រះយេស៊ូវនៅក្នុងសាលាប្រជុំពីព្រោះព្រះអង្គចូលទៅក្នុងសាលាប្រជុំរហូតទោះបីសាលាប្រជុំនឹងពួកផារីស៊ីយ៉ាងម៉េចក៏ដោយ Donc Jésus est entré dans les synagogues. កំពុតយ៉ាងម៉េចក៏ដោយព្រះអង្គមានបន្ទូលនៅក្នុងព្រះបន្ទូលព្រះត្រង់អ្នកកំពុតអើយណា Même s'il y a des pharisiens avec leur hypocrisie, ព្រះអង្គនៅតែចូលទៅក្នុងសា il លា y ប្រជុំ entre quand même. ហើយក្នុងសាលាប្រជុំព្រះអង្គប្រោសអ្នកជំងឺអ្នកពិការអ្នកមានវិញ្ញាណអាក្រក់ចូល Et dans les synagogues, il a guéri les malades, ceux qui ont les esprits mauvais. ពួកផារីស៊ីគេមើលអត់ឃើញពីប្រគុណឃើញពីសេចក្តីស្រឡាញ់របស់ផងព្រះ Les pharisiens ne voient pas la grâce, les pharisiens ne voient pas l'amour de Dieu, គេតាមរកសម្លាប់ព្រះអង្គវិញ mais ils cherchent plutôt un moyen pour le tuer. ព្រះបញ្យល់ថាថ្ងៃសាបាសថ្ងៃជប់សម្រាប់មនុស្សមានការមនុស្សអាចធ្វើមានច្បាប់ធ្វើការល្អដែរយ៉ាងម៉េចក៏គេអត់ព្រមយល់ដែរបាទ Donc Dieu a bien compris que même le jour de sabbat, on peut faire le bien. Mais là, les pharisiens, ils sont restés, ils ne veulent rien comprendre. បាទបងប្អូននៅក្នុងគ្រួសារក៏ដោយតែយើងមើលតែខាងក្រៅច្រើនពេកว่าខ្ញុំត្រូវការដែរណាបាទសម្លៀកបំពាក់ស្អីណាបាទប៉ុន្តែយើងកុំឲ្យចោលខាងក្នុងបាទនៅក្នុងនេះតែខាងក្នុងទី1ផងណាបាទដើម្បីឲ្យខាងក្រៅបានស្អាត Donc même dans la famille, il ne faut pas regarder trop à l'extérieur, il faut aussi regarder à l'intérieur. Certes, on a besoin des vêtements, des choses propres à l'extérieur. ម្នាក់អរគុណព្រះអង្គយើងម្នាក់តើយើងយកអ្វីមកសង់ពីលើគ្រឹះរបស់ផងយើង Donc, qu'est-ce que nous apportons comme matériaux pour construire dessus? C'est notre fondement. គួរតែយើងដឹងមុនដើម្បីយើងប្រយ័ត្នដោយព្រះបន្ទូលថាប្រយ័ត្នដែលយើងយកស្អីមកសង់ពីលើណា Il nous faut savoir d'avance afin que nous soyons vigilants et dans la façon dont nous bâtissons. ណាព្រោះមិនចឹងទេដល់ថ្ងៃដែលដល់ថ្ងៃនោះដល់ថ្ងៃលើ jugement វាឆេះដោយសារភ្លើងអស់យើងអត់មានពេលនោះយើងមិនអាចនឹងប្រយ័ត្នទៀតបានទេគឺហួសពេលហើយបាទ Donc, parce que lorsque le jour de jugement arrive, tout ce qui est vain sera consumé et on n'aura pas quelque chose. អរគុណព្រះអង្គខ្ញុំចង់បង្ហាញយើងពីកន្លែងមួយទៀតយើងមើល J'aimerais aussi nous montrer un autre passage dans Luc, dont on revient un peu en arrière. វិញជំពូក10ណាខ38 Donc Luc 10, 38 à 42. បាទដល់42 38ដល់42គម្ពីរលូកាជំពូក10 38ដល់42បងប្អូនខ្ញុំចែករំលែកឲ្យបងប្អូនអានហើយខ្ញុំជឿថាព្រះអង្គឲ្យយើងយល់ថានេះគ្រាន់តែជាចម្បើងឬក៏ជាមាសជាពេជ្រណា Donc je partage avec vous donc, ces lectures et donc je pense que vous allez comprendre pour le Seigneur vous touchera pour savoir, pour déterminer est-ce que c'est de la chaume ou autre chose. កាលកំពុងតែនាំគ្នាទៅនោះទ្រង់យាងចូលទៅក្នុងភូមិមួយហើយមានស្ត្រីម្នាក់ឈ្មោះនាងម៉ាថាបានទទួលអញ្ជើញទ្រង់ទៅក្នុងផ្ទះនាងមានប្អូនស្រីមួយឈ្មោះម៉ារីនាងនោះបានអង្គុយស្ដាប់ព្រះបន្ទូលនៅទីព្រះបាទព្រះអង្គម្ចាស់ឯម៉ាថានាងមានការរវល់ជាច្រើនក៏ចូលមកទូលថាព្រះម្ចាស់អើយតើទ្រង់មិនគិតឃើញថាអូនខ្ញុំម្ចាស់វាទុកខ្ញុំម្ចាស់ឲ្យខ្វល់ខ្វាយបំរើតែម្នាក់ឯងទេឬអីសូមទ្រង់ប្រាប់ឲ្យវាមកជួយខ្ញុំម្ចាស់ផងប៉ុន្តែព្រះយេស៊ូវមានបន្ទូលឆ្លើយថាម៉ាថាអើយម៉ាថាអើយនាងព្រួយចិត្តខំប្រឹងរៀបចំធ្វើអ្វីច្រើនលេះមានសេចក្តីតែមួយទេដែលសម្រាប់ត្រូវការឯម៉ារីនាងបានរើសចំណែកយ៉ាងល្អដែលមិនត្រូវយកចេញពីនាងឡើយ Comme Jésus était en chemin avec ses disciples, il entra dans un village et une femme nommée Marthe le reçut dans sa maison. Elle avait une sœur nommée Marie qui, s'étant assise aux pieds du Seigneur, écoutait sa parole. Marthe, occupée à divers soins domestiques, survint et dit:
Seigneur, cela ne te fait-il rien que ma sœur me laisse seule pour servir? Dis-lui donc de m'aider. Le Seigneur lui répondit, Marthe, Marthe, tu t'inquiètes et tu t'agites pour beaucoup de choses. Une seule chose est nécessaire. Marie a choisi la bonne part qui ne lui sera point ôtée. អរគុណបង Merci Seigneur. បំរើព្រះបងប្អូនមើលទៅ អ្នកផ្សេងច្រើនពេកណាយើងភ្លេចអ្វីដែលបងសម្បត្តិយើងធ្វើ Donc servir le Seigneur, lorsqu'on regarde au service des autres, on oublie soi-même la place et le service que Dieu nous a destiné. បាទខ្ញុំធ្វើច្រើន Je fais trop នេះនោះអត់ធ្វើអីសោះ et l'autre ne fait rien. សុំទោសណាខ្ញុំបាទ Donc, pardon, excuse si... ខ្ញុំជូតខ្ញុំបោសខ្ញុំរៀបកៅអីខ្ញុំហើយមើលគាត់ទៅនៅតែអធិដ្ឋាននៅតែអានកាពី Donc moi qui fais tout, je balaye, je nettoie, je range les chaises et lui, il ne fait que prier. បាទហើយតើយើងបំរើព្រះឬមួយក៏យើងបំរើខ្លួនយើងឬក៏យើងបំរើអ្នកដទៃទៀត Est-ce que nous servons Dieu ou nous servons nous-mêmes ou servons les autres? បំរើព្រះយើងមើលទៅព្រះអង្គមើលព្រះអង្គឲ្យខ្ញុំធ្វើអីខ្ញុំមានអំណរខ្ញុំធ្វើតាមនោះ Donc quand on sert Dieu, on regarde à Dieu et si Dieu nous demande de faire quelque chose, on le fait, on est dans la joie. ព្រះអង្គថាព្រះអង្គអត់មានបន្ទូលថាអូមកថាអើយមកថាធ្វើនឹងខុសហើយអត់ព្រះអង្គអត់មានថាអញ្ចឹងទេប៉ុន្តែព្រះអង្គថាកុំឲ្យខ្វល់ខ្វាយខ្លាំងពេក Dieu n'a pas dit à Marthe que ce que tu fais est mauvais, mais il a dit qu'elle s'inquiète de trop, qu'elle s'agite. តែខ្វល់ខ្វាយហួសពីសមត្ថភាពយើងបាទយើងត្រឡប់ទៅជាចម្បើងត្រឡប់ទៅជាស្លាប់វិញដែលឆេះអស់ទៅណា Si nous s'inquiétons de trop, cela devient paille et ce sera consumé. បងប្អូនបម្រើព្រះបានទទួលរង្វាន់ពីព្រះ Donc si vous servez Dieu, vous recevez la récompense de Dieu. តែបើបងប្អូនចង់បានរង្វាន់ពីមនុស្សបាទបងប្អូនបម្រើមនុស្សចោះបាទ Mais si vous voulez recevoir la récompense des hommes, alors servez les hommes. អរគុណព្រះអង្គណាប្រសិនបើនៅក្នុងកាឡាទីជំពូក6ខ3ដល់ខ5 Donc Galates combien? កាឡាទីជំពូក6ខ3ដល់ខ5 3 à 5. បាទកាឡាទីជំពូក6ខ3ដល់ខ5ប្រសិនបើអ្នកណាម្នាក់ស្មានថាខ្លួនជាមនុស្សសំខាន់តែតាមពិតខ្លួនជាអ្នកឥតបានការមិនមែនជាអ្វីសោះណាអ្នកនោះបញ្ឆោតខ្លួនឯងហើយម្នាក់ត្រូវពិនិត្យពិច័យមើលអំពើដែលខ្លួនប្រព្រឹត្តប្រសិនបើរកឃើញហេតុដែលធ្វើឲ្យខ្លួនឯងហ្វៀទេខ្ពស់មុខនោះគឺរកឃើញតែនៅក្នុងខ្លួនឯងផ្ទាល់មិនមែនដោយប្រៀបផ្ទឹមទៅនឹងអ្នកដទៃទេត្បិតម្នាក់ត្រូវទទួលខុសត្រូវលើអំពើដែលខ្លួនប្រព្រឹត្ត Donc si quelqu'un pense être quelque chose, quoi qu'il ne soit rien, il s'abuse lui-même. Que chacun examine ses propres œuvres, et alors il aura sujet de se glorifier pour lui seul, et non par rapport à autrui, car chacun portera sa propre charge. អរគុណព្រះអង្គអ្វីដែលយើងអាចធ្វើបានថ្វាយព្រះអង្គគឺមកពីព្រះអង្គទេពីជំនួយរបស់ព្រះអង្គទេ Donc merci Seigneur, ce que nous pouvons faire pour Dieu, c'est vraiment pas l'aide de Dieu. ហើយបើព្រះអង្គដាក់ឲ្យយើងធ្វើអីព្រះអង្គប្រទានសមត្ថភាពឲ្យយើងធ្វើការនោះ Et si Dieu nous destine à faire quelque chose, alors il nous équipera pour faire cette chose-là. Servis le Seigneur បាទបម្រើព្រះអង្គបាទនោះមិនមែនអត្ថប្រយោជន៍នៅលើផែនដីនេះ Donc servir le Seigneur n'est pas vain sur cette terre. បាទយើងចាំគម្ពីរផែនទីម៉ូថេណាបាទដែលនិយាយថាបម្រើព្រះមិនមែនអត្ថប្រយោជន៍ទេណាបាទ C'est dans l'épître à Timothée. បាទអរគុណព្រះអង្គដូច្នេះត្រូវប្រយ័ត្នអំពីរបៀបដែល 1 Corinthiens 13.
បាទខ1 1. បាទឥតមានសេចក្តីស្រឡាញ់ឥតប្រយោជន៍អ្វីដែលធ្វើទោះបីធំតូចប៉ុណ្ណា Donc sans amour, sans ce que nous faisons, même grand soit-il, ne sert à rien. ហើយហើយខ្ញុំនឹងបង្ហាញអរគុណព្រះអង្គយើងចាំពីព្រះបន្ទូលព្រះអង្គនៅជំពូកកូរិនថូសណាទី1ជំពូក13ខ1ទៅយើងឃើញហើយបើឥតមានសេចក្តីស្រឡាញ់ទោះបីចេះធ្វើស្អីបកែយ៉ាងម៉េចស្អីយ៉ាងម៉េចក៏ដោយតែគ្មានសេចក្តីស្រឡាញ់ចែកអាហារចែករូបកាយដល់បកគលរូបកាយឲ្យគេដុតដើម្បីស្អីមួយក៏ដោយតែបើគ្មានសេចក្តីស្រឡាញ់នោះគ្មានប្រយោជន៍អ្វីសោះណា Donc nous voyons donc dans 1 Corinthiens 13 que même si nous faisons du bien, même nous distribuons jusqu'à nos biens, donner de la nourriture aux pauvres et livrer même son corps pour être brûlé, sans amour, cela ne me sert de rien. វ៉ានីតេគឺវ៉ានីតេណាគឺឥតប្រយោជន៍ទាំងអស់នៅសម្រាប់យើងនៅខាងជីវិតនៅចំប្រាក់ជាប់នៅថ្ងៃដែលយើងជួបព្រះអង្គ Donc ce sera vanité, vanité et vanité បាទ lorsque nous rencontrerons le Seigneur. ឥឡូវខ្ញុំចង់បង្ហាញបងប្អូនពីព្រះបន្ទូលព្រះអង្គនៅក្នុងគម្ពីរបាទគម្ពីរលូកាដែរជំពូក21បាទបងប្អូនមើលព្រះអង្គសរសើរព្រះអង្គសរសើរឥឡូវយើងចូលដល់មាសពេជ្រដែលព្រះអង្គសរសើរ On va dans Luc 21. ជួនកាលយើងគិតថាខ្ញុំអត់ចេះអីសោះឬក៏ខ្ញុំអត់មានស្អីសោះប៉ុន្តែព្រះអង្គសរសើរអ្នកនោះយើងចាំមើលយើងនឹងអានជាមួយគ្នាលូកាជំពូក21បាទ Donc on va dans Luc 21, 1 à 4, où là Dieu parle des choses de valeur. ខ1នេះជាមាសជាពេជ្រ Donc là, tous les matériaux qui Bon, sont on sent de l'or et de l'argent. ព្រះយេស៊ូវព្រះអង្គសរសើរអ្នកនោះបាទខ្ញុំអានពីខ1ដល់ខបាទខ1ខ4ខ1បាទខ1ខ4នោះទ្រង់ក្រឡេកព្រះនេត្រតតឃើញតតទៅឃើញពួកអ្នកមានកំពុងតែដាក់ប្រាក់ដង្វាយក្នុងឃ្លាំងទ្រង់ក៏ឃើញស្រីមេម៉ាយក្រម្នាក់ដាក់ថ្វាយតែពីរស្លឹងគត់រួចទ្រង់មានបន្ទូលថាខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាស្រីមេម៉ាយទាល់ក្រនេះបានដាក់ដង្វាយលើសជាងគេទាំងអស់ត្បិតអ្នកទាំងនោះសុទ្ធតែយកពីរបស់សំណល់ខ្លួនមកថ្វាយតែឯស្ត្រីនេះនាងបានយកពីសេចក្តីកំសត់របស់ខ្លួនមកថ្វាយវិញគឺនាងបានថ្វាយរបស់ទាំងប៉ុន្មានដែលមានសម្រាប់នឹងចិញ្ចឹមជីវិតខ្លួនផង Jésus, ayant levé les yeux, vit les riches qui mettaient leur offrande dans le tronc. Il vit aussi une pauvre veuve qui y mettait 2 petites pièces. Et il dit, je vous le dis en vérité, cette pauvre veuve a mis plus que tous les autres, car c'est de leur superflu que tous ceux-là ont mis des offrandes dans le tronc. Mais elle a mis de son nécessaire tout ce qu'elle avait pour vivre. Voilà, c'est de l'argent, c'est du diamant. Et même lorsqu'elle le fait, elle ne voulait pas que les gens voient. Peut-être pense-t-elle que c'est trop petit, mais Dieu la voit. Donc même si on n'a rien, le peu que nous avons, nous pouvons donner à Dieu. Le temps que tu as. Peut-être tu n'as qu'une demi-heure, je n'en sais rien. Mais Dieu, il connaît ce que toi tu as. Mais si tu as beaucoup, mais en beaucoup. Et même tes demi-heures que tu as, Dieu le sait et il te bénit. Et ici, Dieu donne de la valeur à cette femme parce qu'elle le fait avec amour pour son Seigneur. J'aimerais lire encore dans un autre passage.
très important. ជាពេជ្រសម្រាប់ព្រះគឺជាពេជ្រ Pour Dieu, c'est vraiment du diamant. យើងបើកនៅក្នុងគម្ពីរយូហាន Donc, ouvrons notre Bible យូ dans ហានចំពុក Jean 12, 12ខ24 12, 24, ខ24 26 24 à 26. ខ្ញុំអានខ្មែរសម្រួលចោះណាដែលសម្រួលឡើងវិញណាបាទខ្ញុំអានយូហានចំពុក12ខ24 26ប្រកាសមែនខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាបើគ្រាប់ស្រូវដែលធ្លាក់ចុះទៅដីមិនងាប់ទេនោះនៅតែមួយដដែលតែបើស្រូវនោះងាប់វានឹងបង្កើតផលបានជាច្រើនអ្នកណាដែលស្រឡាញ់ជីវិតរបស់ខ្លួនអ្នកនោះនឹងបាត់ជីវិតទៅអ្នកណាដែលស្អប់ជីវិតរបស់ខ្លួននៅក្នុងពិភពលោកនេះនោះនឹងរក្សាជីវិតទុកឲ្យស្ថិតស្ថេរនៅរហូតអស់កលជានិច្ចអ្នកណាបំរើខ្ញុំត្រូវមកតាមខ្ញុំទោះបើខ្ញុំនៅទីណានៅឯណាអ្នកបំរើខ្ញុំក៏នឹងនៅទីនោះដែរបើអ្នកណាបំរើខ្ញុំព្រះបិតានឹងលើកមុខអ្នកនោះ En vérité, je vous le dis, si le grain de blé qui est tombé en terre ne meurt, il reste seul, mais s'il meurt, il porte beaucoup de fruits. Celui qui aime sa vie la perdra, et celui qui hait sa vie dans ce monde la conservera pour la vie éternelle. Si quelqu'un me sert, qu'il me suive, et là où je suis, là aussi sera mon serviteur. Si quelqu'un me sert, le Père l'honorera. បាទគ្រាប់ពូជដែលធ្លាក់ទៅដីបើមិនងាប់នៅតែមួយដដែល Donc la semence, le grain qui est tombé en terre, s'il ne meurt, il reste toujours un grain. ខ្ញុំពីដើមខ្ញុំគិតថាគ្រាប់នឹងងាប់មិនដុះ Moi, avant, je pensais, mais si ce grain est mort, donc comment se pourrait-il qu'il le pousse? ប៉ុន្តែគ្រាប់ដែលធ្លាក់ទៅនោះវាមិនទាន់ងាប់ទេប៉ុន្តែបើធ្លាក់ទៅដីហើយវានៅតែមិនងាប់ដែរទៅបានវាអត់ដុះ Bah, si le grain tombe par terre et qu'il ne pourrit pas, il ne pousse pas. នៅក្នុងគ្រាប់យើងដឹងថាមានស្អីជាច្រើនប៉ុន្តែពីរដែលខ្ញុំចង់ប្រាប់បងប្អូនគឺបន្លកដែលសម្រាប់ដុះ Dans les graines, il y a beaucoup de choses, mais il y a deux choses que j'aimerais que vous reteniez. Premièrement, c'est la pousse. Oui, le petit bouchon là, le petit quiដែលវាដុះឡើងសម្រាប់ដុះឡើង Voilà, donc. បាទហើយមួយទៀតហើយសំខាន់ណាស់មួយទៀតគឺ réserve គឺចំណីអាហារសម្រាប់គ្រាប់នោះ Et le plus important, c'est la nourriture, le réserve qui est en ce grain-là pour. បងប្អូនដឹងថាគ្រាប់អាចដុះនៅលើយើងដាក់លើតុឬលើខ្យល់ឬអីវាអាចដុះឡើងបានទេ Est-ce que vous savez que le grain-là peut, en le posant simplement sur une pierre ou sur une table, que cela peut pousser à cause ou grâce à l'air, oui ពេលណាវាមាន condition គ្រប់គ្រាន់វាអាចដុះឡើងបានណា ainsi que toutes les conditions qui sont adéquates pour que ça pousse. សន្សើមកម្ដៅ humidité Donc, oui, donc l'air, l'eau, oui, l'humidité. ពីព្រោះវាមានreserve ចំណីរបស់ផងវាទុកនៅក្នុងហ្នឹងអាដាមជួយឲ្យវាដុះឡើងដំបូងបាន Car ils contiennent cette réserve-là qui permet de germer. ប៉ុន្តែដើម្បីឲ្យដើមនេះធំដុះឡើង Mais pour que cette graine pousse et croître, បាទដោយដើមដូងដើមអីដែលយើងឃើញដូងដុះនៅលើទឹកឬក៏លើគោកឬក៏លើអីវាដុះឡើងបាន et même on voit parfois le cocotier qui pousse même dans l'eau. បាទព្រោះមាន reserve នៅក្នុងខាងក្នុងវាដែលយើងយកមកញ៉ាំ reserve របស់វាហ្នឹងវាសម្រាប់ឲ្យវាដុះ Parce que cette réserve-là le permet de pousser. គ្រាប់នេះក៏ដូចគ្នាដែរមាន reserve គ្រប់គ្រាប់ប៉ុន្តែវាមានតិចច្រើនទៅតាមគ្រាប់តូចគ្រាប់ធំ Et dans ce grain de mangue, il y a aussi sa réserve à lui. បាទប៉ុន្តែនៅថ្ងៃដែលដើមនោះចាប់ដើមធំឡើងដែលវាមានចាក់ឫសទៅជ្រៅវាស៊ីដើមហ្នឹងវាទទួលវាយក reserve នោះទៅ Mais lorsque
lorsque ce grain-là commence à pousser et ça devient plan, donc la réserve est consumée. វ៉េញ៉ាំណាភ្លឺញ៉ាំវាងាប់ហើយអត់មានទៀតទេ Et donc, il n'y a plus de réserve pour nourrir le plant. ពេលហ្នឹងហើយបន្ទាប់ពីហ្នឹងទៅបានដើមនឹងវាធំឡើងចាក់ឬទៅជ្រៅអីហើយមាន Mais le plant peut alors s'imprégner de ce qu'il trouve dans ses racines pour pouvoir grandir. បាទអស្ចារ្យមែនទេ C'est merveilleux, n'est-ce pas? ហើយក្នុងនេះព្រះអង្គមានបន្ទូលពីព្រះអង្គផ្ទាល់ហើយពីយើងទាំងអស់គ្នាដែលតាមព្រះអង្គ Et ici, Dieu nous parle de nous qui suivons Jésus. អ្នកណាដែលបាទដើម្បីឲ្យយើងអាចដុកឡើងបានដើម្បីឲ្យយើងអាចត្រឡប់ជាថ្មីដុកឡើងក្នុងព្រះអង្គបាន Pour que nous puissions pousser et croître en Dieu, ព្រះអង្គត្រូវសគត់ព្រះអង្គត្រូវស្លាប់ជំនួសយើង il doit mourir pour nous. ព្រះអង្គត្រូវប្រទានបជនរបស់ព្រះអង្គប្រគល់អង្គទ្រង់របស់ព្រះអង្គដើម្បីយើងអាចដុក Il doit donner de sa vie, il doit donner de son corps pour បង nous. ប្អូនមានស្រឡាញ់អ្នកណាម្នាក់យ៉ាងណាម្នាក់រហូតដល់បងប្អូនហ៊ានស្លាប់ដើម្បីឲ្យអ្នកនោះដុកឡើងបាន Est-ce que vous avez déjà aimé quelqu'un jusqu'à donner votre vie pour que cette personne vive? បងប្អូនស្រឡាញ់ព្រះអង្គស្រឡាញ់រហូតដល់បងប្អូនហ៊ានស្លាប់ Vous Ah, aimez ça Dieu tient. tellement jusqu'à ce que vous osez même mourir dans votre corps. ដើម្បីឲ្យ Dans ព្រះ votre អង្គ chair. ដុកឡើងដុកឡើងបាន Pour que Dieu croître en vous. Fasse. បាទអស្ចារ្យ C'est មានអ្នក merveilleux. ដែលបកគលជីវិតរបស់ព្រះអង្គគាត់យើងនិយាយថ្វាយខ្លួនណាបាទថ្វាយជីវិតប៉ុន្តែយកតែយើងជួនកាលមុនដំបូងយើងថ្វាយតិចដល់បាទប៉ុន្តែយើងមើលអ្នកដែលថ្វាយទាំងអស់ដល់ព្រះអង្គ On a le ការ verbe ងារ se convertir, se រហូត donner, ដល់ donc គ្រួ on សារ donne un រ petit ហូត peu. ដល់ជួនកាលខ្លះទាំងអស់មែនតើបាទយើងឃើញនៅក្នុងព្រះបន្ទូលព្រះអង្គណា Parfois on donne du temps, បាទ du travail. មានអ្នកដែលគេបកគលខ្លួនគេខ្វក់គេស្រឡាញ់ការដែលគេធ្វើឬក៏ចំណេះវិជ្ជាឬគេស្រឡាញ់អីគេស្រឡាញ់រហូតដល់សុខចិត្តបោះបង់ស្អីទាំងអស់ដែលគេមានដើម្បីការដែលគេស្រឡាញ់នោះ Donc il y a des gens qui sont passionnés par son travail tellement qui s'abandonnent totalement à ce qu'ils aiment, à sa passion. ហើយយើងឃើញថាគេធ្វើកើតមែន Et on voit qu'ils y travaillent. ណាសូម្បីតែអ្នកខ្លះស្រឡាញ់សត្វស្វាឬក៏ស្រឡាញ់សត្វស្អីមួយគេទៅនៅក្នុងព្រៃអត់គិតពីការងារលំបាកស្អីទាំងអស់គេទៅបាទនេះគេថាលះបង់ទាំងអស់នេះឯងដែលងាប់ទៅនេះឯងការដែលងាប់ On voit même les gens qui aiment, par exemple, les singes, jusqu'à tout laisser de sa vie et aller vivre dans la forêt avec ces bêtes. បាទប៉ុន្តែព្រះអង្គសពតិឲ្យយើងស្រឡាញ់ព្រះអង្គណាស្រឡាញ់ដល់អ្នកដទៃ Dieu veut que nous l'aimions, que nous aimons les autres. ហើយយើងឃើញអ្នកដែលបកគលទាំងអស់លះបង់នៅក្នុងនេះនិយាយពីស្លាប់ហ្នឹងជាការដែលលះបង់ទាំងអស់ថ្វាយទៅព្រះអង្គណា Donc le passage qui parle de la mort, c'est-à-dire c'est l'abandon total à Dieu. បាទលះបង់អ្វីដែលយើងមានតាំងពីការងារតាំងពីស្អីយើងឃើញដោយលោកគ្រូងួយដែរណាបាទតាំងពីពេលវេលាតាំងពីស្អីយើងលះបង់ណា Abandonner tout ce que nous avons, même notre travail, notre temps, comme le pasteur, il a abandonné son travail. បាទយើងឃើញនៅក្នុងនេះលះបង់ជីវិតលះបង់ផងខ្លួន Donc abandonner sa vie មកតាមខ្ញុំ et suivre Jésus នឹងមានផល portera des fruits. បាទនឹងមានផលជាពេជ្រសម្រាប់ព្រះអង្គ C'est vraiment le diamant pour Jésus. ល្អមែនតើគឺបងប្អូនយើងរៀនធ្វើទាំងអស់គ្នាណា Donc ដើម្បី mes frères et sœurs, apprenons à faire ensemble cela. បាទកូពីកូឡូសថាបងប្អូនធ្វើឲ្យអស់ពីចិត្តណាបាទកូឡូសក្នុងកូឡូសណាចំពោះ3ខ20 23 24ខ្ញុំនឹងអានកន្លែងនេះឲ្យយើងចប់ជំនិចចុះណា Donc on va s'arrêter avec le Colossiens
3, 23, 25. ព្រោះមានកន្លែងផ្សេងទៀតហើយយើងឃើញពីអ្នកដែលបោះបង់ទាំងអស់ហើយឃើញមានផលផ្លែដូចជាស្តេហ្វានណាដូចជាអេជែនណា On voit d'autres passages tels que Étienne qui a abandonné ពួកសាវកគឺ Et les ជីវិត disciples. ទាំងអស់សម្រាប់ព្រះអង្គទៅតាមព្រះអង្គហើយមានផលផ្លែ et qui a abandonné leur vie, les disciples, et on voit leurs fruits. បាទអរគុណព្រះអង្គ Merci រ Seigneur. ង្វាន់ដែលថ្ងៃដែលគេជួបព្រះអង្គគេនឹងបានរង្វាន់ពីព្រះអង្គណា Le jour, lorsqu'il rencontrera Dieu, ils auront leur récompense. ការអ្វីក្នុងវាជំពូកកូឡូសជំពូក3ខ23 24យើងនឹងអានហើយយើងបញ្ចប់ត្រឹមនេះណាការអ្វីក៏ដោយដែលអ្នករាល់គ្នាធ្វើចូលធ្វើឲ្យអស់ពីចិត្តទុកដូចជាធ្វើថ្វាយព្រះអម្ចាស់មិនមែនដល់មនុស្សទេដោយដឹងថាអ្នករាល់គ្នានឹងទទួលរង្វាន់ជាមរតកពីព្រះអម្ចាស់ត្បិតអ្នករាល់គ្នាបម្រើព្រះគ្រីស្ទជាព្រះអម្ចាស់អាមែន Amen. Tout ce que vous faites, faites-le de bon cœur, comme pour le Seigneur et non pour des hommes, sachant que vous recevrez du Seigneur l'héritage pour récompense. Servez Christ le Seigneur. វីអរគុណព្រះអង្គបងប្អូនបម្រើព្រះគ្រីស្ទ Vous servez Christ? បាទធ្វើតាមព្រះអង្គសពតិឲ្យយើងធ្វើ Faites ព្រះអង្គ selon រាប់ ce ជា que ពេជ្រ Dieu ជាមាស veut. ហ្នឹង Pour que Dieu compte cela comme de l'or, comme du diamant. អាមែនបាទ Amen. ហ្នឹងហើយចឹងយើងសម្ពុំចិត្ត Donc prions ensemble. បាទអរគុណព្រះអង្គដែលព្រះអង្គបានប្រគល់អង្គទ្រង់ដើម្បីយើងខ្ញុំទាំងអស់គ្នាមានជីវិត Seigneur, merci car tu as donné ton corps pour que nous ayons la vie. ហើយព្រះអង្គហៅឲ្យយើងខ្ញុំទាំងអស់គ្នាតាមព្រះអង្គធ្វើតាមព្រះអង្គ Et tu nous appelles à venir à toi, à te suivre. ព្រះអង្គអើយព្រះអង្គសពតិឲ្យយើងខ្ញុំថ្វាយព្រះអង្គអ្វីដែលយើងខ្ញុំមានមិនមែនទោះបីច្រើនឬតិចអ្វីដែលយើងខ្ញុំមានព្រះអង្គសពតិទូលពីយើងខ្ញុំ Et tu veux recevoir de nous ce que nous avons. ព្រះអង្គឲ្យព្រះអង្គនឹងប្រទានឲ្យមានផលផ្លែព្រះអង្គនឹងប្រទានឲ្យមានគ្រប់ទាំងអ្វីដែលយើងខ្ញុំត្រូវការ Et c'est toi qui vas faire fructifier et tu pourvois à nos besoins. សញ្ញាព្រះអង្គអើយមានបន្ទូលមកក្នុងចិត្តយើងខ្ញុំទាំងអស់គ្នា Seigneur, parle à notre cœur, ឲ្យយើងខ្ញុំចោះចូលនឹងព្រះអង្គ que nous nous soumettons à toi. អ្វីដែលព្រះវិញ្ញាណព្រះអង្គមានបន្ទូលប៉ះពាល់យើងខ្ញុំសូមជំនួយពីព្រះអង្គឲ្យយើងខ្ញុំចោះចូល Que ce que le Seigneur, l'Esprit nous parle, que cela nous touche et que nous nous soumettons. ឲ្យយើងខ្ញុំត្រឡប់ជាដីដែលទទួលជីជាតិបានទទួលយកទឹកបាន Que nous soyons de ce terrain-là, de ce fertile pour imprégner l'eau et la vie. បាទដើម្បីឲ្យប្រគុណព្រះអង្គព្រះនាមព្រះអង្គបានដំកើងឡើងក្នុងជីវិតយើងខ្ញុំ Afin que ta grâce, afin que ton nom soit élevé. សូមអរគុណដល់ព្រះអង្គ Merci. ទោះយើង Seigneur. ខ្ញុំចាស់ទោះយើងខ្ញុំក្មេងទោះយើងខ្ញុំមានក្របងសពតិតែអ្វីចិត្តគំនិតរបស់ផងយើងខ្ញុំជីវិតយើងខ្ញុំដែលថ្វាយទៅព្រះអង្គ Même si nous sommes vieux, jeunes, pauvres, riches, ce que toi tu veux, c'est notre vie donnée à toi. វីសូមអរគុណដល់ព្រះអង្គ Nous te remercions. បាទអរគុណហើយសូមថ្វាយសេរីល្អកិត្តិនាមកិត្តិយសថ្ងៃនេះដល់ព្រះអង្គតែមួយគត់សមនឹងទទួលពីយើងខ្ញុំ Et nous te donnons toute la gloire, car toi seul en es digne. បាទក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទ Au nom du Seigneur Jésus-Christ. អាមែនអរគុណព្រះអង្គបាទសូមព្រះអង្គទានពរបងប្អូន Que le Seigneur vous bénisse. បាទអរគុណបាទហ្នឹងហើយសូមយើងងើបឈរឡើងទាំងអស់ Donc គ្នា levons-nous ensemble.